Sum chơi những cái chốc. Ông chúng tôi nhìn ra, một cao mình tổ, cái chúng ta ca này tệ thì xăm là ca. Vì phía xã đánh đau là sẽ đập sự khách cầm, sẽ xây cậu phở. Đói phía kỳ, một nâng của cô lô bị ca, chùn từ đồng nàng, xã bình nhá, ông nhìn ra. Phương xã đây bậc ca, nơi xã đây xâm rạch, nâng xã đây nền nôm. Đây chỉ là tập hồ này tập trung và phía xa rịp chồng cả nghi lại tọp từ nâng sân nông phô rồi bỏ phía ký bị thân cồng mùi sức đầy này nôm tiện tâu nâng ca xua xâm nua đó chung tập trao được khăn nông lòng phìl phơ xạ khay căm xạ xây ca bị thân ngay tì mà phây pi khay cả đá còn lòng tờ ni xạ bè rì nha bàn lực lăng nơi bánh hà tiện tâu từ nâng sầm núa đòi chân chập trao nâng lòng pil phương xã cây cam xã xây đòi có thông quan thả ca ăn vật bệnh ni ai chia ca bỏng hay đòi xã xây đòi mà đang rạp đạp ni cửa bầy của ban sân hà sông phong đáy thá và sân bà đòi mà đang rạp đạp ni cửa nam mùi miền mầm nón trao xua đòi chân chập trao nâng lòng pil phương xã cây cam xã xây nú cọp bay phát đo bay về lia bàn thèm, xâm rạp cô lòng nòng đi. Tiệm tương năng quanh hà ni, ông chúng mình dùm ra, xùm thuở ca này nòm đo phía kỳ chẳng ốc. Hỏi ban chỉ điệp thả, mùi mần miên ca hàm khuật phía kỳ khăn ca xua xùm nua đo chung chập cháu. Khăn nông đầm nạng ca đài phía quân, khăn nông pil phương xạ khay cam xạ xây nụ tì. Ông chúng tôi nhầm ra, nâng xâm rạch ông bí ca ăn ở nhà, rư mân ăn ở nhà, nơi ca xua xâm nua rồi biếp ní, à xa rai tự lưu, cả rần này, chạy xa đánh, ní mùi. Vì, đời mà đăng rộp đọc bí ní chẳng, ách prai phê bí lìa, đài ban bảo cùl, ai xâm rạp xua xâm nua, đò xạ xây, xua xâm nua, đài bẹp bọn, đò chân chập chào bàn. Có phần tài, mình miên ca bắt đọc bí lìa bằng thêm, xâm rạp ca xua xâm nua, không cả này bài bí tì. Đang mà đang rộp đồng ý cổng bí bàn sân hà xâm ở xua xâm nua đài nơi xe xa đào xạ xây rì chân chập cháu đài mê tử vi mình miên là tập hiệp xua chóp nông ngầm lòng phíl đài bàn bà cổ áo chún tư ông chân nông dùm rè xã hạ bê nha bàn côm trơ xâm nào ní phần tế bàn cót xâm quà thá bà sân bà ông dùm rè bà căn dược nơi ca ăn vật bẹp ní nô xâm nua cua tay trời bàn bàn cháy chiếp lăng đài phá tò mốt đầm bay sân xong phê về lý đài đầm rơi ở miên cá bọ prae chia lì lì ở xo chia bay phía xa mê tử vi ca phía chân chập chào ban chìm toa đài nâng xâm nà ni đài lực lang tha ni kron tay chia một số bài xâm manh mũi đầm bay từ tùa ban phê về lý bằng thêm xâm rạp đầm mà đang rộng đến ni xua xâm nô bằng nọ xâm rạch ông chúng tôi nhầm ra miền cả tập bậc cách thì nhiệt tha sạm nà ca trời bậc bậc tư đời tiếng dứt địch thô tiếng chạp rồi ha miền nằm ra ca chia chạm bạch đầm bây bình đất làng vinh nơi bây bình lý đại ban bậc cô lõi phía ký xâm rạp xua xâm nùa khả nạ đài trời thì nhiệt tha mê tử vi ca phía chân chạp cháu có trời miền bây bình lý cực bọn phòng đài ông chúng tôi nhầm ra nâng mân bậc căn dược nơi ca nà vật đại chỉ cả bản thêm bị lý đại ban bậc cô lão đào phía kia sầm rạp xua sầm núa nụ tỷ bị pro thả cả thưa được chân này ai thưa ai bắt băng nơi to nhập phía bị lý đại ban bay chạy từ ao phía kia đại rùm tiếng bị từ bi cà phê chân chập chọt phong đài sạch cây sầm rạch lê sầm nào xong rồi bỏ hạ bị từ bi cà phê khát đấy đại tiêm ti ở miền ca cầm nọt bị về lý không ca xua sầm núa tới xã xây không để dạ pin mùi xem ai khné tới nâng thế đại về lý xã rộp này thế đại về lý đại ông chúng mình dùng ra ban đầu ở xã bị nhá nâng bị từ bi đầm nang đang mình đang gặp đạo vị nỉ ông chúng mình dùng ra ban từ tua sầm nào xong rồi bỏ hạ bị từ bi cà phê khát đấy đại ban sầm nào xong ở miền ca đầu
នៅថេរវិលានៃការចោតសួរដល់សាក់សីនីមួយៗក្នុងរយៈពេល1ស្មើគ្នាទៅនឹងរយៈពេលសរុបដែលផ្ដល់ជូនសហប្រញ្ញានិងមេធាវីដើមម្ដងរដ្ឋប្រវេណីបន្ទាប់ពីការតាំងសំណួរដោយអង្គជំនុំជម្រះដោយហេតុថាដើមម្ដងរដ្ឋប្រវេណីត្រូវបានអនុញ្ញាតឲ្យធ្វើការតាំងសំណួរក្នុងគោលបំណងគ្រប់គ្រងនៅការចោតប្រកាន់ អង្គជំនុំជម្រះយល់ឃើញថាដើម្បីធានាដល់ការគោរពសិទ្ធិក្នុងការការពារខ្លួននិងជាពិសេសសិទ្ធិក្នុងការទទួលបាននៅការជំនុំជម្រះក្តីប្រកបដោយយុត្តិធម៌ដោយជួយយ៉ាងណាធានាឲ្យមានសមភាពនៃកម្លាំងនោះវាអាចជាការចាំបាច់មួយដែលអង្គជំនុំជម្រះត្រូវអនុញ្ញាតឲ្យមានការបន្ថែមពេលវេលាដល់សហមេធាវីការពារដើម្បីធ្វើការចោតសួរ លើសពីពេលវេលាដែលបានកំណត់មិនបានប្រកាសនៅក្នុងពេលសកម្មភាពកន្លងមកតាក់ទងនឹងការបែងចែកពេលវេលាសម្រាប់ភាគីទោះបីជាយ៉ាងនេះក្តីអង្គជំនុំជម្រះត្រូវធានាថាដំណើរការជំនុំជម្រះក្តីលើជនចាប់ចោតត្រូវប្រព្រឹត្តទៅក្នុងថេរវេលាមួយសមស្របដើម្បីឆ្លើយតបទៅនឹងកិច្ចដឹកនាំសកម្មភាពបានល្អដោយទី1ភាគី ត្រូវបានកំណត់ពេលវេលាឲ្យធ្វើការតាំងសំណួរនិងទី2សំណួរដែលមានលក្ខណៈច្រំដែលឬមិនពាក់ព័ន្ធទៅនឹងអង្គហេតុមិនត្រូវបានអនុញ្ញាតឲ្យសួរទេដោយផ្អែកលើទិដ្ឋភាពជាក់ស្ដែងអង្គជំនុំជម្រះបានធ្វើការកត់សម្គាល់ឃើញថាមកទល់នឹងពេលនេះសហមេធាវីការពារក្តីពុំដែលបានដាក់សំណើសុំឲ្យមានការបន្ថែមពេលវេលាណាមួយដល់ខ្លួនដើម្បីធ្វើការចោតប្រកាន់ ដើម្បីធ្វើការចោតសួរនោះទេហើយខ្លួនក៏មិនដែលបានលើកឡើងអំពីបញ្ហាពាក់ព័ន្ធនឹងធរៈវិលានេះដែរបន្ទាប់ពីការបញ្ចប់ការធ្វើសក្ខីកម្មសាក់សីនីមួយៗផ្ទុយទៅវិញមេធាវីការពារក្តីតែងតែបញ្ជាក់ថាខ្លួនគ្មានសំណួរនឹងត្រូវសួរទៅសាក់សីទៀតទេទោះបីជាពេលវេលាដែលអនុញ្ញាតឲ្យធ្វើការតាំងសំណួរនោះមិនទាន់ត្រូវបាន ប្រើប្រាស់អស់ក៏ដោយអង្គជំនុំជម្រះយល់ឃើញថាដើម្បីអនុញ្ញាតឲ្យមានការរៀបចំកម្មវិធីសកម្មភាពមួយប្រកបដោយភាពត្រឹមត្រូវនិងឆាប់រហ័សនោះថេរវិលាបច្ចុប្បន្នដែលបានផ្ដល់ជូនដល់ភាគីរួចហើយនៅក្នុងសេចក្តីសម្រេចរបស់ខ្លួនត្រូវតែបានរក្សាទុកនៅរដែលប្រសិនបើជាមេធាវីការពារក្តីយល់ឃើញថាវាមានភាពចាំបាច់ចំពោះការសួរសំណួរដែលនៅសេសសល់ មេធាវីការពារក្តីអាចធ្វើការស្នើសុំមកអង្គជំនុំជម្រះដើម្បីសុំការអនុញ្ញាតឲ្យមានការបន្ថែមពេលវេលាក្នុងការចោតសួរនៅសំណួរដែលមេធាវីយល់ឃើញថាសមស្របនឹងធ្វើការចោតសួរដើម្បីធានាឲ្យមានការគោរពនៅសិទ្ធិរបស់ខ្លួននោះអង្គជំនុំជម្រះនឹងធ្វើការសម្រេចតាមករណីជាក់ស្ដែងនីមួយៗហើយដូច្នេះសម្រេចអង្គជំនុំជម្រះសម្រេចរក្សាទុករយៈពេល ในการตั้งสมนูโดยได้บานดอลจุนดอพิกีเมตวีกาเปียคดีกับลองเมกองยมเรียกทวีกาบัญชีพองได้ท่าเมตวีกาเปียคดีเป็นสิทธิ์สนาสมตามระยะตามการในเจ้าสดายในมือในมวยหนึ่งโยงแต่เลือกคลำซาในการสู้ดิ่งดาวเอาเมียนการบรรเทาเปรียบเลี้ยงของการจอดสู้สมนูได้เมตวีกาเปียคดียุลเคินท่าซ้อมตรอบได้หนึ่งเต้าจอดสู้นำไปเทียนนี้เอาเมียนการกรุบดอสิทธิ์กับบอกลุนลิขี ในนวมนึงก็ได้สำหรับเกี่ยวกับมวยนึงสำเนาสมนึงมติยบบอลได้พิกีมันเลือกหลังในสัปดาห์การจงกรอยในไงปุ่นจะสัปดาห์มุนไอ้ที่เคยบรรทออนิสงบุคคลเบติกาตือดำนางสหประเรียญะดำใบเมียน ดัดเพียบในนองกาตั้งสมนูดอลสะใส่รูปนี้เปียปวนหนึ่งองค์ให้ได้บรรจบประกันบรรทุกเลยจนจับเจ้าให้ส่งจุ่มเรียบพองได้ค่ะนำนาสะเวียนยามเบียนระยะปีลสู่กันในนี้ดอกพรำเนตีส่งมันเชื่อ អគុណលោកប្រធានអង្គជំនុំជម្រះនិងសូមស្វាគមន៍លោកកុកស្រស់សំណួរទី1ជូនលោក
លោកបានជម្រាបជូនអង្គជំនុំជម្រះរួចមកហើយថាលោកត្រូវបានចាត់តាំងឲ្យយាមនៅមន្ទីរស-21មួយក្នុងមួយខែផ្លាស់វេនម្ដងគឺមួយខែផ្លាស់វេនខាងក្នុងនិងមួយខែទៀតវេនយាមនៅខាងក្រៅសំណួរសួរថាតើបញ្ហាផ្លាស់ប្ដូរវេនយាមនេះតើអ្នកណាអ្នកសម្រេចឲ្យលោកហើយតើលោកយាមចាប់ពីម៉ោង ប៉ុន្មានដល់ម៉ោង៦នៅក្នុងវេនយាមនីមួយៗការសម្រេចផ្លាស់ប្ដូរវេនយាមនឹងនៅលើប្រធានកងរយការយាមរយៈពេលផ្លាស់ប្ដូរគ្នាបើយាមពលុកពីម៉ោង៦ទៅរហូតដល់ម៉ោង12 នឹងដូវវេននេះម្ដងអគុណលោកកុកស្រស់សំណួរទី2ជូនលោកនៅក្នុងរយៈពេលនៃការយាមកាមរបស់លោកទាំងខាងក្នុងអាគារនៅក្នុងបរិវេណមន្ទីរស-21មួយក្តីនិងក្នុងខាងក្រៅអាគារក្តីតើនៅពេលដែលលោកយាមកាមនោះតើលោកដែលមានឃើញវិន័យសន្និបាតដែលគេបានសរសេរនៅក្នុង អាគីនៅតាមអាគីនីមួយៗនឹងដែររីទេនឹងសូមការអនុញ្ញាតពីលោកអង្គប្រធានអង្គជំនុំជម្រះដើម្បីបង្ហាញនៅឯកសារមួយដែលមានលេខ EON00 លោកកុកស្រស់លោកបានឃើញនៅវិន័យសន្និបាតនឹងទេនៅពេលដែលលោកយាមពេលដែលខ្ញុំយាមអត់មានបានឃើញវិន័យសន្និបាតនឹងទេអរគុណលោក សូមការអនុញ្ញាតពីលោកប្រធានអង្គជំនុំជម្រះផងដែរដើម្បីបង្ហាញនៅរូបភាពរួមរបស់សារមន្ទីរទួលស្លែងដែលមានលេខ EON00189637 មន្ត្រីផ្នែកខាងសុទោះបង្ហាញនៅឯកសារដែលមានលេខ EON00189637 នៅលើកញ្ចក់អេក្រង់ទូរទស្សន៍ តាមសំណើរបស់តំណាងសហពេញាលោកកុកស្រស់នេះគឺជារូបភាពនៃសារមន្ទីរទួលស្លែងដែលបានថតពីលើអាកាសហើយបង្រួមមកដែលមានអាគារអសអេនឹងកប៊ីនឹងខស៊ីនឹងគឌីនឹងខនឹងង តើលោកអាចជម្រាបជូនអង្គជំនុំជម្រះបានទេថានៅក្នុងរយៈពេលបំពេញការងារនៅក្នុងសារមន្ទីរទុនៅក្នុងមន្ទីរស-21នោះនេះពេលនោះតើលោកយាមអាចចង្អុលបង្ហាញថាតើអាគារណាមួយដែលលោកបានធ្លាប់យាមនឹងបើយាមខាងក្រៅលោកយាមនៅលើទីតាំងណាមួយនិងខាងក្នុងនៅទីតាំងណាមួយនៃអាគារទាំងនោះសូមជម្រាបអង្គជូនអង្គជំនុំជម្រះដែរថារូបភាពនេះគឺជារូបភាពចាស់របស់ កាយឡាយសហប្រញ្ញាដែលបានដាក់ឯកសារជូនអង្គជំនុំជម្រះហើយប៉ុន្តែក្រុមអ្នកជំនាញរបស់កាយឡាយសហប្រញ្ញាបានរៀបចំបន្ថែមផ្លូវនៅក្នុងរូបភាពនេះដើម្បីឲ្យងាយស្រួលក្នុងការដាក់បង្ហាញជូនសាក់សីក៏ដូចជាអង្គជំនុំជម្រះដើម្បីងាយយល់ផងដែរសូមជួយលោកកុកស្រស់
ពេលខ្ញុំយាមនៅអាកាសេនៅខាងក្នុងនឹងពេលយាមនៅក្នុងអាកាសេនឹងដល់ពេលដោមកយាមខាងក្រៅនៅតាមខាងក្រៅអាកាសេនឹងគៀនខាងលិចនៅតាមរបងព័ទ្ធជុំវិញអាកានឹង អគុណលោកកុកស្រស់សំណួរបន្ទាប់ទៀតសូមការអនុញ្ញាតពីលោកប្រធានអង្គជំនុំជម្រះដើម្បីបង្ហាញរូបភាពមួយដែលមាននៅក្នុងឯកសារលេខ EON លេខ00 31 68 61នៅក្នុង E 63រូបភាពនេះគឺជារូបភាពដែលគូដោយលោកវណ្ណាតបង្ហាញពីការជាប់ច្រវាក់នៅក្នុងបន្ទប់មន្ទីរឃុំឃាំងដែលមានលេខ 2 នៅក្នុងរូបភាពលេខ 2នៅក្នុងឯកសារដែលខ្ញុំបានជម្រាបជូនអំណិញមិញមន្ត្រីសតុះដាក់បង្ហាញឯកសារដែលមានលេខ EON00 32 68 51 ឬក៏ E 63 នៅលើកញ្ចក់អេក្រង់ទូរទស្សន៍តាមសំណើរបស់តំណាងសហប្រជាជាតិនោះជូនលោកកុកស្រុកថាតើ លោកបានឃើញក្នុងនាមលោកជាអ្នកយាមតើលោកបានឃើញទិដ្ឋភាពការដាក់ច្រវាក់អ្នកទោសនៅក្នុងមន្ទីរឃុំឃាំងនោះដូចរូបដែលបានបង្ហាញជូននឹងមែនទេ ពិតប្រាកដមែន អរគុណលោកកុកស្រស់ ហើយខ្ញុំសូមចូលទៅរូបគំនូរមួយទៀត ដែលមាននៅក្នុងឯកសារដដែល ដែលមានលេខ P000027 នៅក្នុងរូបភាពធំនឹងតើក្នុងនាមលោកជាអ្នកយាមលោកបានឃើញថាការឃុំឃាំងនឹងដាក់ច្រវាក់អ្នកទោសឲ្យដេកតម្រៀបគ្នាដូចក្នុងរូបភាពរបស់លោកបណ្ណាតអញ្ចឹងមែនទេ ពិតប្រាកដមែនអរគុណលោកកុកស្រស់ខ្ញុំអស់សំណួរសូមបង្វែលសំណួរបន្ទាប់ទៅសក្ការីរបស់ខ្ញុំបាទ ខ្មែរហើយហើយវាជាលោកជាអ្នកដែលអាចប្រើប្រាស់ភាសាខ្មែរបានតើមែនឬទេមន្ត្រីសតុះបង្ហាញឯកសារដែលមានលេខយោអិនតាមសំណើសុំរបស់ I'll ask my question again. Mr. Cox Ross, you are a literate person and you can read Khmer. Can you? Cheh so, rưu ko man cheh so, ta luk an phisa Khmer ban rưu te? Tok nhom cheh, kapan ta pachabon lau mu ta chuop ne tong o, on ban mưa đã đại đại thế chụp nè hốt hỏi mưa đại chứ This document before you is a statement that you gave about 1 year ago as reminded to you by Judge Laverne on which there is a signature and a thumb impression. On the left hand side, can you recognize your signature and thumb impression? This was a statement you gave to the investigators of the investigating judges who interviewed you on 3rd April 2008.
You told the investigators that Dutch, the accused here, was in overall control of the premises, and he had the power, including the order to kill. Do you agree with that? You also told the investigators that when Vietnamese soldiers came in, Dutch ordered the killing of the remaining detainees at S-21. Is that correct? Thank you. You also told the investigators that although children were not detained, but children of big guys, and this is not my expression, your expression, big guys were detained. Is that true? You also told the investigators that sometimes senior military officials were imprisoned, and with them, their soldiers, their entire group was arrested, even if they were innocent soldiers. Do you agree? You also told the investigators that important prisoners, even if they were few in number, were killed outside the S-21 fence. Do you agree with that? You also told the investigators that there were many foreigners, Indians, Thais, and particularly Vietnamese who were there at S-21. Is that correct? My last question to you is, because my time is running out, you quoted Doik as saying that Doik ordered the imprisonment of S-21 staff. I'm not quoting Doik, this is your statement. Doik ordered the imprisonment of S-21 staff if they had involvements and tendencies. To your recollection, did Doik order the imprisonment of S-21 staff? And maybe one last question since I have 1 minute. You said no inmate was allowed to leave alive from S-21. Is that correct? Mr. President, I have no further questions. Good morning, Your Honor. We have an agreement amongst the parties because of the time allocated. Only one lawyer will ask questions to the civil party, and it will be for this witness, my colleague, Sutsinski. Thank you. Sutsinski.
11:14. Yes, good morning, Mr. President. Your Honor, I agree with between 11:14 and 15. Good morning, Mr. Koch. My name is Sros. I represent civil party, so victims in the proceedings. I want to put some questions to you. My first question is, did you see the accused enter ចូលទៅក្នុងកន្លែងសួរចម្លើយនៅខាងក្រៅ compound នៅក្រៅបរិវេណគុកដើម្បីចូលមើលហើយនឹងត្រួតពិនិត្យមើលការសួរចម្លើយដែរឬទេខ្ញុំធ្លាប់ឃើញគាត់ម្ដងគាត់មកដើរចូលមកកន្លែងអ្នកសួរចម្លើយតែគាត់និយាយមិនមិនជឿក៏ខ្ញុំអត់ដឹងដែរគាត់ឃើញគាត់ដើរចូលមក Do you remember how long he stayed in this interrogation room? Do you remember what kind of prisoner was interrogated? អ្នកទោសដែលគេសួរកន្លែងហ្នឹងអ្នកទោសប្រភេទអីអ្នកទោសសំខាន់ឬក៏អ្នកទោសអីពេលដែលគាត់មកនោះ នៅពេលគាត់មកហ្នឹងអ្នកទោសខ្ញុំដឹងសំខាន់មិនសំខាន់ខ្ញុំក៏អត់បានដឹងដែរ What was the distance where were you when you saw him enter this room? ខ្ញុំមើលឃើញចម្ងាយប្រហែលជា50ម៉ែត្រខ្ញុំនៅដើរតាមផ្លូវនៅបែរមុខទៅវាកើតទៅឃើញគាត់ដើរចូលទៅ Did you see that the accused frequently came to inspect the detention cells, looking in from outside? Did you observe this? តែគាត់មិនដែលចូលដល់ក្នុងអគារគាត់នៅតែខាងក្រៅទេ But again, am I right that he looked into the detention cells and this frequently? គាត់មកយូរយូរម្ដងទេតែគាត់អត់មានបានចូលទៅខាងក្នុងទេគាត់មើលពីខាងទៅទេ Next questions concerning the suicide in S21. As today, that you gave a gentleman that you confronted with a statement that you gave a gentleman that you confronted with a statement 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 that you confronted with a
There were many cases of prisoners committing suicide this way, and you had described before how they committed suicide, and some of them hanged themselves, so we had to be right there, watch them finish drinking ourselves. This is why we had to be careful. Do you remember that you told Mr. Chandler that you were aware of a lot of cases of suicide? David Chandler tham mien kanei da nea tu thua atakiet nung chran. Nen nung nhom nơi cham từ pai nha do tham nea tu chong co chong ai chong tu khi nam mien dal mien chong tu cam ba quat ngung chum ho nea ca pe nung thoi. Did you see this prisoner hanging personally with your own eyes? But you have told about suicide. I've been told about the suicide. Is this right? Or look, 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 Mithuvi, I would like to know now, could you recall again how many people were in your group? ក្រុមអ្នកយាមចំណែកនៅក្នុងកងខ្ញុំនឹងមាន 4 ក្រុម How many of this group of 10 to 12 people disappeared. មានប្រមាណក្រុមដែលថាមកក្រុមមួយក្រុមមាន 10 ទៅ 12នាក់តើមានបាត់មនុស្សក្នុងក្រុមនឹងប្រមាណអ្នកក្រោយមកនោះក្រោយមកការពារយូរយូរទៅជាតែបាត់នឹងថយទៅតែមិនចំនួនប្រមាណអ្នកអត់ដឹងផង The members of your group, like your brothers, ឬក៏ជាអ្នកជិតស្និទ្ធក្នុងការងារនោះតែនៅក្នុងក្រុមរបស់ខ្ញុំហ្នឹងគ្នាដប់នាក់ហ្នឹងឃើញថាលបលំនៅមួយគ្នាហ្នឹងយូរយូរទៅមានបាត់ដែរបាត់របស់ក្នុងក្រុមខ្ញុំបាត់អស់ 2 នាក់ Would like to confront you with another statement that you gave in this
ដោយដេវីតឆេនឡឺបានសួរលោកថាតើមានសមាជិកប្រមាណនៅក្នុងកងរបស់លោកក្នុងកងរបស់លោកឆ្លើយថាគឺមានមនុស្សម្ភៃនាក់ហើយអ្នកទាំងអស់នោះត្រូវបានស្លាប់អស់ហើយលើកលែងតែខ្ញុំពីរនាក់ទេដែលនៅសេសសល់ក្រោយមកគេយកអ្នកថ្មីមកជំនួសអ្នកដែលបាត់នោះនេះគឺវាខុសពីអ្វីដែលលោកបញ្ជាក់នៅពេលនេះ មានន័យថាដែលចំពោះលោកដេវីតឆេនឡឺលោកនិយាយថាសមាជិកភាគច្រើនក្នុងក្រុមរបស់លោកត្រូវបានបាត់ខ្លួនហើយស្លាប់តើលោកអាចនៅចាំទេថាតើចំនួនណាដែលត្រឹមត្រូវថាតើក្រុមរបស់មិត្តឬក៏បងប្អូនរួមក្រុមរបស់លោកនោះបាត់ខ្លួនប្រមាណអ្នក តាមចម្លើយថានៅក្នុងកងមកភ័យអ្នកហ្នឹងមិនពិតប្រកបទេក្នុងកងហ្នឹងប្រហែលជា200អ្នកនោះដល់នៅមួយគ្នាយូរយូរទៅចឹងទៅជាបាត់ទៅក៏មិនដឹងខ្ញុំមិនដឹងថាទៅណាមកណាដែរដល់ខ្ញុំពិនិត្យមើលទៅចុងក្រោយនេះឃើញថាធ្លាប់ស្គាល់គ្នាហ្នឹងឃើញនៅតែពីរនាក់ This was not really an answer to my question, but I will proceed at this point. And you could maybe were able to control yourself in such manner that you could feel the original fear and then disappear. I would like to move now to 1979 and 1978. ខ្ញុំចង់ដឹងជំនួយមួយថាតើលោកបានទទួលដំណឹងអ្វីទេនៅក្នុងចុងឆ្នាំ1978ហើយនឹងដើមឆ្នាំ1979ដែលថាកងទ័ពវៀតណាមនឹងចូលឈ្លានពានឬក៏ត្រៀមនឹងចូលមកស្រុកខ្មែរតើលោកបានទទួលដំណឹងបែបនេះដែរឬទេខ្ញុំអត់មានបានទទួលដំណឹងផង And I would like to confront you as well with your statement in the interview 10 years ago. To the same question, you told David Chandler, about two weeks before the meeting and told us about this Vietnamese invasion. Do you recall this now that there was a meeting 2 weeks before?
ហើយយោបល់ព្រះមកថាឲ្យមិត្តយើងទាំងអស់ហ្នឹងសំចៃឲ្យមានទានពីត្រូវថ្ងៃនេះទៅមិនដឹងយើងដេកផ្ទះហើយក៏ដេកក្នុងព្រៃទេហ្នឹងគាត់បានថាអញ្ចឹង When did you finally leave S21? បាន ចាក់ ចេញ ពី S21 ទៅ នោះ Have you been there for the last time? ពេល ចុង ក្រោយ ដែល លោក នៅ S21 នោះ គឺ ខ្ញុំ និយាយ ត្រង់ ចំណុច ពេល ពី ឆ្នាំ 1978 និង 1979 môn đồng khi ông bà chênh phì xo phây mùi nâng tớ môn bà nâng bà chìa cả lạc khai chìa ngà lạc khai nâng khi ông chênh phì xo phây mùi tớ nâu xo phây mùi đá và nâu nâu lại srai tớ thư srai nâu lạch nâu tớ bụi kháng bông lại cục phây xo nâu nâu thư srai thư nhu ca nâu lên Did you Metavi, go back to Bantralom, S21? When did you go back to Bantralom? I was born in Bantralom. I would like to confront you as well with the statement today that children are on the same page, same year, and number 0016-4572. And there, you have been asked, when you left, were the Vietnamese already approaching? And then your response was, when we were about to leave, they had already reached Spa Ampo, Monivong, which? Do you remember this? That you have been in S21 when the Vietnamese arrived at Monivong Bridge? I'm really sorry, but this is, I would say, a very precious moment that the Vietnamese enter Phnom Penh and you want to pretend and pretending here that you do not remember this. I know this. I would like to continue with one more sentence. Did you come back, as you told Mr. Chandler, to collect important documents that were kept in the wardrobe, managed to get about one-third of the documents that were or what? Do you remember that you have collected documents from S21? នៅសំភៃមួយទេដែលថាដាក់នៅក្នុងទូខោអាវនោះហ្នឹងក៏ខ្ញុំអត់ដឹងដែរខ្ញុំអត់មានបានត្រឡប់មកវិញផងអត់មានបានចូលមកដល់ផ្ទះបានយកខោអាវហើយណាឯកសារអីគឺអត់ទាំងអស់ចោលនៅផ្ទះហ្នឹងទាំងអស់អត់មានបានចូលមកទេ And now my last question with this interview to the same page you responded here is no, we took them away and chose some of them from the wardrobe.
nâng cái lại nâng có khiêm ọt miền màu vô ai cả xa là vô tư nà nà từ một cái xuống khiêm ọt miền thở ca vô chỗ mà vô ai cả xa vì như châm lại ní mình bất bất gọt. Thank you, Mr. President. សូមអរគុណលោកប្រធានសូមគោរពលោកប្រធានសូមគោរពលោកចក្រមជាតិនិងអន្តរជាតិសូមគោរពអង្គសវនាការ លោកកុកស្រស់នៅក្នុងឯកសារERN លេខ 00186796D78/10 នៅបន្ទាត់ទី 1 ខាងក្រោមបំផុត លោកបានឆ្លើយថាខ្ញុំបានត្រូវអង្គការចាត់តាំងឲ្យខ្ញុំទៅគុកធំបេស៊ីនៅខាងត្បូងផ្សារធំថ្មីខ្ញុំនៅទីនោះបានមួយយប់មួយថ្ងៃអ្នកដឹកនាំនៅទីនោះគឺដូចអញ្ចឹងតើលោកមានស្គាល់លោកអិនឡូនហៅណាទេពេលនោះ ពេលនោះខ្ញុំអត់ស្គាល់ផងសូមអរគុណតើពេលមករយៈពេលដែលលោកការពារនៅស.21តើលោកដែលឃើញមានអ្នកទោះជាទាហានវៀតណាមដែរឬទេពេលនោះខ្ញុំការពារនឹងឃើញតែវៀតណាមទេតាហានអត់មានឃើញខ្ញុំឃើញដល់លាកពាក់ស៊ីវិល សូមអរគុណអញ្ចឹងលោកការពារនៅស.21លោកអត់ដែលឃើញមានអ្នកទោះជាទាហានវៀតណាមទេសំណួរមួយទៀតលោកថាលោកមិនដែលឃើញដូចសួរចម្លើយនឹងធ្វើទារុណកម្មឬសម្លាប់អ្នកទោះទេអញ្ចឹងត្រូវឬខុសដូចតើលោកយល់ស្របនឹងចម្លើយនឹងទៀតទេស្រប សូមអរគុណលោកថាដូចជាអ្នកបញ្ជាឲ្យយកទៅសម្លាប់តើលោកមានដឹងទេថាតើអ្នកណាជាអ្នកបញ្ជាពីលើតើដូចទៀតលោកមានដឹងទេសូមលោកបញ្ជាក់មើលនៅចំណុចហ្នឹងក៏ខ្ញុំអត់បានដឹងដែរសូមអរគុណ លោកជាអ្នកការពារនៅទីនោះតើលោកធ្លាប់ឃើញមានការដោះលែងជនជាតិថៃនៅស.21ឬទេ ចំណុចហ្នឹងក៏អត់ដែលឃើញដែរ សូមអរគុណ នៅក្នុងក្រុមរបស់លោក តើអ្នកណាជាមេ ក្រុមផ្ទាល់របស់លោក នៅក្នុងក្រុមខ្ញុំហ្នឹង ខ្ញុំភ្លេចឈ្មោះគាត់ហើយ អញ្ចឹងលោកភ្លេចឈ្មោះមេក្រុមរបស់លោកហើយ អញ្ចឹងចំនួនមួយទៀត អញ្ចឹងអ្នកណាដែលជាមេ របស់មេក្រុមរបស់លោកនេះត្រួតពីលើមេក្រុមរបស់លោកតើលោកនៅចាំឈ្មោះទេ អ្នកដែលត្រួតនៅមេក្រុមរបស់ខ្ញុំទៀតគឺឈ្មោះប៉េង
Som Okun Ta Mok Nghia Rok Bok Mê Krom Rok Bok Lok Kê Thu Ây Khla Som Lok Chui Bị Chạy Mơ Mok Nghia Rok Bok Mê Krom Kà La Pê Châu Kà Pê Tấu Nhà Ti Rok Bok Mê Krom Ta Chuột Nhân Đất Mơ Sa Ma Chiếc Đại Diêm Tam Mục Sinh Nha Yên Yên Khá Lua Nâng Đã Bày Kà Pê Hướng Ngục Ngôi Chuối Đạc Nê Sôm ọ cún cho mục nghe rô bò mê thông đầy trút bì lưu mê cơ rôm nâng ta kì miên mục nghe thư ấy khá lạc lụng miên đăng đế sôm chui bì chạy phong mục nghe rô bò con rôi gọt bà chăm nâng mục à kia không kháng nâng xâm rạp bình đất mơ ca trên châu nợ tù Để vô từ xua trong lời nâng Sôm ọc cún Chúng ta lộ miệng đăng tế Ta mục nghe Rồi bỏ vào thiên xóm phê mũi bỏ tật đúng Còn thưa ấy khá lắc Bạn chỉ đá từ tam Ất tam bằng tục mà Bố lúc bạn cháu thật tật đúng Đã thua bạn khuyên Ất tam bằng tục ấy nữa Ta mục nghe rồi bỏ tật đúng Còn thưa ấy khá lắc Bạn chỉ đá Ất tam bằng tục Sôm lục chưa bị chạy Bạn hà mục nghe bỏ quát cứ thật tu tư mượn Ất miền trăm thân nhận nà Bạn chìa quát cứ quát thông dừng kế Tại ta quát quát đào ta mơ Đấy mơ nó tới năng lực bỏ quát Cái ca nghe bỏ quát Nhưng còn mình bán đăng lá khư nhận quát Đào chẳng bình đất mơ khá tới thử ca bỏ quát tư Sôm ọ quân lục thiên khi nhóm ọ xâm nụ hời ជាចុងក្រោយនេះអង្គខ្ញុំព្រះគុលនីតិនៃពេលវេលាសម្រាប់ជំរាបចោតអាចធ្វើការកត់តម្កល់នៅសក្ខីកម្មរបស់សាស្ត្រីរូបនេះដែលបានឆ្លៃរួចមកហើយហើយបើសិនបើមានបំណងហើយទី2គឺអង្គខ្ញុំព្រះសម្បញ្ជាក់ថាការធ្វើការកត់តម្កល់នេះគឺជំរាបចោតនិយាយឲ្យអង្គខ្ញុំព្រះទាំងមូលស្ដាប់ជាពិសេសគឺ អង្គជំរះនៃសាលាដំបូងខ្ញុំចាក់ក្រុមជាពីងការប្រើកັບកិរិយាឬពាក្យសម្ដីដាក់សម្ពាធទៅលើជំរាបចោតទៅលើសាស្ត្រីដែលជាកំហុសមិនមែនជានីតិវិធីទេនោះសូមអញ្ជើញ សូម អរគុណ លោកប្រធាន Sôm chúm riêng bệnh chạy Bánh hà đôi to tư Chúm một cuộc sống này khi nhóm chấp ở rộng Tăng bị bệnh khâm an Sự phơ rộng bỏ đi vít xin lờ mà lại Khâm nó rộng chăm mơ tớ nè nà chú cuộc sống Bệnh đề mà nơi không ăn sạ văn á ca này khi nhóm không xâm lăng mục Tại rộng nước mình khơi ខ្ញុំធ្លាប់ឃើញកាលនៅសំភៃមួយនឹកមិនឃើញថាខ្ញុំធ្លាប់ឃើញតរសោះនៅតែនឹកថាខ្ញុំមិនធ្លាប់ឃើញនេះទី1ទី2ទៀតខ្ញុំសូមនិយាយអំពីសក្តិភាពសក្តិកម្មរបស់លោកកុកស្រស់ដែលខ្ញុំមិនទទួលស្គាល់លោកកុកស្រស់មានប្រសាសន៍ថា ខ្ញុំទៅអាចមន្ទីរឃុំខាំងយូរយូរម្ដងបើយើងស្ដាប់ដូចតំណងមែនក៏ប៉ុន្តែតាមពិតខ្ញុំអត់ទៅអាទេខ្ញុំសុំបដិសេធថានេះជាសេចក្តីខំដែលធ្វើមិនឲ្យខ្ញុំជឿថាលោកកុកស្រស់ជាបុគ្គលិករបស់មន្ទីរស.21ទី2សក្តិកម្មដែលនាំឲ្យខ្ញុំមិនជឿថាលោកកុកស្រស់ជាបុគ្គលិករបស់មន្ទីរស.21គឺគាត់មានប្រសាសន៍ថាខ្ញុំបង្រៀនកងការពារអំពីគោលនយោបាយ ចំពោះខ្មាំងជាក់លាក់ដែលជាអ្នកទោះនៅស.21បើកាលណាខ្ញុំបង្រៀនកងការពារមែននិយាយអំពីសភាពការទូទៅនិយាយអំពីខ្មាំងជារួមនៅតាមឯកសារនៃបកកំណត់គឺខ្មាំងទូទាំងប្រទេសដូច្នេះដល់និយាយថាខ្ញុំបង្រៀនកងការពារអំពីខ្មាំងជាក់លាក់នៅដែលទៅជាប់គុកនៅមន្ទីរស.21មិនមែនទេ
ថាលោកកុកស្រស់ជាបុគ្គលិករបស់មន្ទីរស.6សកម្មនេះធ្វើឲ្យខ្ញុំមិនជឿទៀតថាលោកកុកស្រស់មានប្រសាសន៍ថាខ្ញុំបានឲ្យអ្នកទោសទៅជួសជុលឬក៏ទៅថតឯកសារសកម្មនេះធ្វើឲ្យខ្ញុំមិនជឿថាលោកកុកស្រស់ជាបុគ្គលិករបស់មន្ទីរស.6សូមបញ្ជាក់ថានៅស.6មានម៉ាស៊ីន3នេះ3 ម៉ាស៊ីនទី1គឺម៉ាស៊ីនថតឯកសារដែលយើងហៅថាហ្វូតូកូពីម៉ាស៊ីនទី2គឺម៉ាស៊ីនអេលិចត្រូនិកសម្រាប់ដាប់ស្ទិនស៊ីលម៉ាស៊ីនទី3គឺម៉ាស៊ីនរ៉ូនីអូម៉ាស៊ីននេះគេដំណើរពីប្រហែល 308 ម៉ោងមុននឹងខ្ញុំឡើងធ្វើជាប្រធានបុគ្គលិករបស់មន្ទីរបុគ្គលិករបស់មន្ទីរស.6ដែលមានកំណត់ពី 308 គេចេះគេម្ចាស់ការហើយ ថ្មីតបិតតែមិនសិនទាំង3នេះមេឲ្យខ្ញុំយកមកទុកនៅផ្ទះខ្ញុំជិះវៀងកំអង្គគេប្រើពាសវាលក៏ដោយក៏ពេលណាខ្ញុំត្រូវការប្រើខ្ញុំហៅបុគ្គលិកស.6មួយយកទៅប្រើអត់មានយន្តទុះទៅប្រើទេដូច្នេះសក្តិកម្មនេះនាំឲ្យខ្ញុំមិនជឿទៀតថាលោកកុកស្រស់ជាអតីតកងការពារបោះស.6មួយតទៅនេះខ្ញុំសូមជូនជាព្រឹត្តិការណ៍ដែលខ្ញុំសូមសង្កេត លោកកុកស្រស់អត់ស្គាល់ណាស់ច្បាស់លាស់ក្រៅពីមនុស្សដែលសាធារណជនស្គាល់ហើយគឺពេងគឺមិនហុយស្រែគឺមិនហុយភ្នំពេញគឺមិនហោគឺខ្ញុំក្រៅពីនោះសំបីតែមេខ្ញុំមេស.6ដំបងគឺបងណាតក៏លោកកុកស្រស់លោកអត់ស្គាល់សក្តិកម្មនេះធ្វើឲ្យខ្ញុំកាន់តែមិនសូមជូនជាស្ដីសង្កេតថា វាមិនបង្ហាញថាលោកកុកស្រស់ជាអតីតកងការពារបំទី2មួយទេហើយចុងបញ្ចប់ខ្ញុំសូមជូនភស្តុតាងមួយទៀតដែលធ្វើខ្ញុំជូនជាការសង្កេតលោកកុកស្រស់មានប្រសាសន៍អំពីប្រជុំជីវភាពដែលពេញដឹកនាំលោកមានប្រសាសន៍ជាទូទៅហាមមិនអោយអ្នកទោសរត់ហាមអីក៏ប៉ុន្តែបើសិនជាធ្វើជីវភាពគាត់ធ្លាប់រស់នៅក្រោមការគ្រប់គ្រងរបស់មិត្តពេញមែនខ្លឹមសារដែលប្រជុំត្រូវស្របទៅតាមឯកសារ ដែលមានចំណងជើងថាសារាចរស្រាមិត្តទាំងអស់អនុវត្តតាមសារាចរឲ្យបានដាច់ខាតជាឯកសារមន្ទីរស.6មួយដែលមានលេខ EAN 0008091 បើសិនជាមិត្តពេញប្រជុំមិនត្រូវតែអនុវត្តយកឯកសារនេះទៅប្រជុំសរុបមកមានបញ្ហាជាច្រើនដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ថាលោកកុកស្រុកមិនមែនជាអតីតកងការពារមន្ទីរស.6តែខ្ញុំមិនទាន់ហ៊ានបដិសេធទេប្រសិនបើការិយាល័យបរិញ្ញាលោកបង្ហាញបញ្ជីបុគ្គលិករបស់ស.6ជូនតុលាការទាំងមូលអានឹងវាស្រួលវិនិច្ឆ័យខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ Il me semble, Monsieur le Président, qu'après de telles déclarations, le témoin devrait avoir la possibilité de pouvoir fournir ses propres explications par rapport à ce que je viens d'entendre. Et notamment nous dire si, oui ou non, il a été membre du personnel de l'SVT. Nhóm xong bằng chạy ở chứ ba. Nhóm chia bốc cái lực nơi mình tì xo mà phây môi nâng. Tăng vì chân năm chất sập ràm mà hốt mà đò. Vì trong chân năm chất sập ràm mà hốt mà đò. Vì bài khăn hùng quênh nâng hốt. Xong ở chứ bò.
Donc, si je comprends bien ce que nous dit l'accusé aujourd'hui, c'est que tant que nous n'avons pas un document écrit qu'il puisse vérifier, il considère que le témoignage de M. Coxross est douteux. C'est bien cela? Mais si on vous apporte un document écrit établissant qu'il faisait partie du personnel, vous l'accepterez. ជំរាបប្រសាសន៍លោកចៅក្រមខ្ញុំសូមបញ្ជាក់ថាបញ្ជីបុគ្គលិករបស់មន្ទីរស-21តាំងពីខ្ញុំចូលមកតាំងពីសម័យស៊ើបអង្កេតម្លេះមិនដែលឃើញសហប្រិយអញ្ញាបុគ្គលជូនតុលាការទេអត់សោះនេះបញ្ហាទី1បញ្ហាទី2ដោយឡែកចំពោះលោកកុកស្រស់ហើយនិងអ្នកផ្សេងទៀត ដែលប្រកាសតាំងខ្លួនថាជាបុគ្គលិករបស់មន្ទីរស-21មានមនុស្សមានចំនួនដែលខ្ញុំមិនស្គាល់សោះធ្វើឲ្យខ្ញុំសង្ស័យប្រសិនបើឃើញឯកសារពិតរបស់មន្ទីរស-21អំពីបញ្ជីឈ្មោះរបស់បុគ្គលិកស-21ខ្ញុំទទួលដោយឥតលក្ខខណ្ឌថាមកនោះនឹងពិតជាបុគ្គលិករបស់មន្ទីរស-21មែននេះគឺសូមបញ្ជាក់ជូនប៉ុណ្ណេះសូមចប់ Est-ce que vous pouvez dire aujourd'hui à la Cour que vous connaissiez personnellement chacun des membres du personnel de S21 ou non? ដែលមកពីម៉ូតដល់3ខ្ញុំស្គាល់ទាំងអស់អត់ចន្លោះមនុស្សម្នាក់ទេដូចជាបងមកណៃហៅច័ន្ទតុងសង្ហឿនហៅប៉ុនមិត្តប្រាក់ណានមិត្តអុនមិត្តអឿនមិត្តទឹកខ្ញុំអត់ស្គាល់អត់ចន្លោះទេដោយឡែក បុគ្គលិកដែលមកពីកម្លាំងតស៊ូខាងក្រុងភ្នំពេញមក 5 នាក់ខ្ញុំនៅចាំឈ្មោះទាំង 5 នាក់អត់ចន្លោះទេបុគ្គលិករបស់មន្ទីរស-21 ដែលមកពី 703 ខ្ញុំស្គាល់មួយចំនួនមិត្តហោមិត្តហ៊ុយស្រែមិត្តហ៊ុយកងពិសេសមិត្តផលមិត្តស្ងួនមិត្តពូច មិនអ្នកសួរចម្លើយប្រមាណអ្នកផ្សេងទៀតខ្ញុំស្គាល់ដូច្នេះអ្នកណាដែលខ្ញុំស្គាល់ដូចសួរធីអីមិនបាច់បុតបញ្ជីទេចេញមកទទួលស្គាល់ភ្លាមអត់ប្រកែកដូច្នេះខ្ញុំសូមសរុបខ្លីប៉ុណ្ណេះបុគ្គលិកបំទីប្រមាណ103អឺណែមកពី 703 ខ្ញុំនឹងរាប់បើសិនជាលោកត្រឹកចៅក្រុមអនុញ្ញាតឲ្យខ្ញុំរាប់ Pouvez-vous nous rappeler le nombre d'agents venant de la 703e division qui faisaient partie du personnel, et notamment par rapport à ceux qui faisaient partie de M13? Est-ce qu'on peut dire que plus de 80% venaient de la 703e division? ជំរាបប្រសាសន៍លោកចៅក្រមស្ថិតិដែលយើងយកបានពីសេនាធិការហើយដែលការិយាល័យសហប្រិយអញ្ញាដាក់ជូនតុលាការមាន 2300 ផ្លាយអ្នក EAN complete ហើយបញ្ជីនោះក៏អត់បានយកមកទេ 2300 ផ្លាយអ្នកក្នុងចំណោម 2300 ផ្លាយអ្នកនេះមកពីម៉ូ 13 គិតទាំងក្មេងទាំងចាស់រួមទាំងម្ដាយធัวពុកធัวខ្ញុំដេកខ្ញុំយកមកពីអមលាំងផងទាំងអស់7 ដងនេះមកពីខាងម៉ូ 13
ចំណែកមកពីខាងក្រុងភ្នំពេញមាន 5 អ្នកប្រុសមាន 3 អ្នកមានប្រពន្ធហើយស្រេចមានកូន ឯចំណែក 2 អ្នកទៀតទើបនឹងការនៅពេលម្នាក់នៅសល់ 21 នេះកំពុងខាងក្រុង ទន្ទឹមនេះមានកម្លាំងយុវជន ខ្មែងជំទង់ ដែលមកពីកំពង់ឆ្នាំងប្រហែលជា 40 អ្នក ក្នុងចំណោម 40 អ្នកនេះខ្ញុំស្គាល់ច្បាស់ 4 អ្នក ស្គាល់ឈ្មោះ ស្គាល់មុខ ខ្ញុំស្គាល់ច្បាស់ 4 អ្នក កាលពេលនោះ សុទ្ធតែពួក 703 ទាំងអស់ បូកទៅលើសពី 95% នៃសមាជិកសរ 21 ដែលមកពី 703 នេះសូមបញ្ជាក់ជូនលោកតាក្រមប៉ុណ្ណេះ សូមគោរព Donc sur les 2000 personnes dont vous venez de parler, vous en connaissiez une centaine? Je n'ai pas d'autres questions à poser, monsieur le président. Chakram, khnyom po min somnu banthaim tiet te som okun lok prathean. Moi lai ni ko damna ka nei nitivithi tiphea sa daing daol sada thakhek sdap sakhaykam saksei kok sros ban dol ti banchop hai hay dol pe ni ko trou pe visa thngai trong phong ong ជំរាបនឹងអាសម្ដនការសម្រាប់ប្រកនេះត្រឹមនេះហើយសម្ដនការបន្តទៅប្រេស៊ីលលោកកុកស្រស់ហើយអង្គជំរាបអរគុណ ដល់លោកដែលបានអញ្ជើញមកផ្ដល់សក្តិកម្មនៅចំពោះមុខអង្គជំរះឡាដបងតាមការកោះហៅហើយយើងក៏មានការកត់សម្គាល់ថាអំពីការលំបាកលំបិនរបស់លោកដែរនៅក្នុងការដែលអញ្ជើញមកផ្ដល់សក្តិកម្មនៅទីនេះដោយហេតុផលនៃការប្រជុំនៅនឹងសំណួរជាច្រើនពីអង្គជំរះនិងពីភាគីនានាហើយ ដែលត្រូវសួរលោកហើយទី2គឺហេតុផលនៃអង្គហេតុដែលកើតឡើងជាយូរឆ្នាំហើយអង្គហេតុខ្លះ ប៉ុន្តែទោះដូចយ៉ាងណាក៏ដោយអង្គជំរះអរគុណហើយដោយសារនីតិវិធីនៃការស្ដាប់សក្តិកម្មរបស់លោកគឺបានចប់ទៅគ្រប់ហើយអញ្ចឹងគឺលោកអាចត្រឡប់ទៅលំនៅឋានរបស់លោកវិញបានហើយមន្ត្រីតុលាការរៀបចំទទួលរំរួលដល់លោកកុកស្រស់ដើម្បីទំនាក់ទំនងជាមួយនឹងអង្គភាពគាំពារសាក់សីនិងអ្នកជំនាញដើម្បីរៀបចំគាត់បានត្រឡប់ទៅលំនៅឋានរបស់គាត់វិញ ដែលឡែកនៅរុស្ស៊ីនេះចាប់ពីម៉ោង1កន្លះអង្គជំរះនឹងចាប់ផ្ដើមធ្វើការស្ដាប់នៅសក្តិកម្មសាក់សីមួយរូបទៀតគឺKW07ចាប់ពីពេលម៉ោង1:30នាទីរុស្ស៊ីនេះអញ្ចឹងអង្គជំរះប្រកាសសម្រាប់ប្រកនេះធំនេះឲ្យតទៅរុស្ស៊ីល អនុរៈមន្ត្រីគុំខាំងនាំជំទាវចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់បន្ទប់សម្ណការនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង1:30នាទី សូមជញ្ជក់ក្រោកចូលឡើង